រដ្ឋាភិបាលសហរដ្ឋអាមេរិកប៉ាប់ទៅសម្ព័ន្ធភាពរបស់ខ្លួនត្រូវបង្កើនចំនួនអាវុធទៅឲ្យអ៊ុយក្រែនខណៈលោកថ្លែងថាប្រជាជនអ៊ុយក្រែនត្រូវការជួយជំនះលើសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅពេលនេះសារព័ត៌មានរបស់អាមេរិក New York Post បានចុបផ្សាយនៅថ្ងៃទី27ខែកុម្ភៈដោយស្រង់ប្រភពរបស់មន្ត្រីសេតាវីមាននិងស្រង់ចំណិចសំខាន់សំខាន់របស់លោកជូបៃ den ប្រធានាធិបតីសហរដ្ឋអាមេរិកដេបានថ្លែងការពិភាក្សានេះថាសម្ព័ន្ធភាពរបស់អាមេរិកនិងសម្ព័ន្ធភាពរបស់ប្រទេសអ៊ុយក្រែននៅពេលនេះមិនត្រូវបងអាយបងអងក្នុងការបញ្ជួនសព្វវិវត្តន៍ទៅឲ្យអ៊ុយក្រែននោះទីលោកបៃដិនថ្លែងថាប្រជាធិបតេយ្យអ៊ុយក្រែននៅពេលនេះពិតជាត្រូវការជំជំញរបស់ខ្លួនមិនត្រូវពន្យាពេលនីការយកឈ្នះសង្គ្រាមទៀតនោះទីលោកទទូចថាបើដូចនេះប្រទេសជាសម្ព័ន្ធមិត្តរបស់អ៊ុយក្រែនទាំងអស់ ដែលត្រូវប្រោនចំនួនទៅឲ្យ🇺🇦ត្រូវបង្កើនការផ្តល់ចំនួនយោធាទាំងនោះទៅឲ្យរដ្ឋាភិបាលរបស់ប្រធានាធិបតី🇺🇦 Volodymyr Zelenskyy ក្នុងកອບតបនៃប្រជាជនអ៊ុយក្រែនដែលលោកថាជំនួយចាំបាច់នៅពេលនេះគឺរថក្រោះកំភ្លើងធំរថភេតដៃនិងប្រព័ន្ធមីស៊ីលលោក Joe Biden ទូជាយ៉ាងនេះដែរលោកមិនបានរំលឹកឡើងវិញថាតើសម្ដីរបស់ប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelenskyy ដែលសុំឲ្យអាមេរិកបញ្ជូន S-16 ជាបន្តបន្ទាប់ទៅអ៊ុយក្រែននោះគឺលោកមិនបានបង្ហើបអ្វីនោះទេតែពីមុនលោកបានបញ្ជាក់ថានៅពេលនេះអ៊ុយក្រែនមិនចាំបាច់ប្រើប្រាស់យន្តហោះចម្បាំងក្នុងសង្គ្រាមជាមួយនឹងរុស្ស៊ីនោះទេលោកថាការបញ្ជូនយន្តហោះចម្បាំងក៏មិនទាន់ត្រូវការស្ថានភាពផងនោះទេលោក Volodymyr Zelensky បានបន្តជង់ឲសាររដ្ឋអាមេរិកបញ្ជូន S16 ជាយន្តហោះចម្បាំងដល់សកម្មរបស់សាររដ្ឋអាមេរិកមកឲ្យអ៊ុយក្រែនដែលលោក Zelensky ថ្លែងថាបើអ៊ុយក្រែនមានយន្តហោះប្រភេទនេះគឺពិតណាស់នឹងងាយមានប្រៀបលើសមត្ថភាពបទអាកាសជាមួយនឹងរុស្ស៊ី S16 ជាយន្តហោះចម្បាំងរបស់សាររដ្ឋអាមេរិកយន្តហោះនេះហើយតែអ៊ីស្រាអែលក៏កំពុងតែប្រើមានប្រសិទ្ធភាពលើសមត្ថភាពនៅក្នុងប្រទេសស៊ីរីដែលអ៊ីស្រាអែលប្រើយ៉ាងពេក ជាច្រន្តច្រាំមកនេះសំបីតែមួយគ្រឿងມັນត្រូវបានប្រព័ន្ធមីស៊ីលរបស់រុស្ស៊ីបាញ់ទម្លាក់នោះទីរួមយកប្រព័ន្ធមីស៊ីល S300 និង S400 ផងដែរប៉ុន្តែអ្នកជំនាញផ្នែកយោធាមើលឃើញថាប្រសិទ្ធភាពនៃការប្រើប្រាស់យន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិក F-16 នេះវាអាស្រ័យផងដែរទៅលើអ្នកបើកបោះរបស់យន្តហោះនោះថាតើគាត់ពាន់ប្រសព្ភកម្រិតណា ប្រទេសដែលប្រំប្រៀបក្នុងការបដិលយន្តហោះចម្បាំងទៅអ៊ុយក្រែននោះគឺអាចមានអង់គ្លេសមានហូឡង់និងប៉ូឡូញប៉ុន្តែហូឡង់និងប៉ូឡូញពួកគេអះអាងថាបើគេបដិលយន្តហោះចម្បាំងទៅអ៊ុយក្រែនគឺគ្មានអ្វីក្រៅពី16នោះទេ។ជាមួយគ្នានេះលោកជូបៃដិននិងមន្ត្រីមន្តីផងធង្គូនរបស់លោកគឺលេខថាធីកានៃក្រសួងការបរទេសលោកស្រីគ្រីស្ទីនវឺម៊ុតបានបញ្ជាក់ថា ជម្រើសតែមួយគត់ដែលពលបច្ច័ន្ទប្រទេសនិងសម្ព័ន្ធមិត្តអ៊ុយក្រែនត្រូវការបញ្ជូនសម្ភារៈទៅឲ្យអ៊ុយក្រែននោះគឺរថក្រោះនិងប្រព័ន្ធកាំភ្លើងធំដែលចាំបាច់បំផុតរដ្ឋាការរបស់លោកចෝបៃដិនបានបញ្ជាក់ថាសហរដ្ឋអាមេរិកសម្រេចបញ្ជូនរថក្រោះជាពិសេសគឺរថភ្លាដែកចំនួន7200គ្រឿងទៅឲ្យអ៊ុយក្រែនដែលរថភ្លាដែកទាំងនោះត្រូវបានគេហៅថាបានដឹកជញ្ជូនពីទឹកដីសហរដ្ឋអាមេរិកទាំងនេះចំណែកឯរថក្រោះប្រភេទធុនធ្ងន់ Abrams M1 ចំនួន31គ្រឿងក៏ត្រូវដឹកបញ្ជូនទៅឲ្យអ៊ុយក្រែនផងដែរដោយຫຼາຍប្រទេសផ្សេងៗទៀតជាសម្ព័ន្ធមិត្តរបស់អ៊ុយក្រែនជាពិសេសគឺក្រុមប្រទេសនៃសមាជិកអង្គការ NATO បានប្រកាសថាពួកគេត្រៀមរົດក្រោះយ៉ាងតិច321គ្រឿងទៅឲ្យអ៊ុយក្រែនបន្ថែមជំនួយអាវុធប្រទេសទាំងនោះផ្ដល់រົດក្រោះ Leopard ចំនួនទី2តាមដំណាក់កាលដំណាក់កាលដែលប្រទេសខ្លះផ្ដល់15គ្រឿង អាយរហូតដល់តំណាក់ខាចុងក្រុយគឺ321គ្រឿងដែលវាអាចដល់ទៅឲ្យអ៊ុយក្រែនរត់ដល់ខែឧសភីឆ្នាំ2023នេះលេអូផាដគឺជាប្រភេទរថក្រោះធុនធ្ងន់ផលិតនៅប្រទេសអាលម៉ង់ក្នុងប្រទេស NATO ជាជ្រឿនកំពុងតែប្រើប្រាស់អាវុធប្រភេទនេះមន្ត្រីលោកបៃដិនរូបនេះថ្លែងថាអាវុធធុនធ្ងន់គឺជាកម្លាំងចលករដ៏ខ្លាំងដែលអ៊ុយក្រែនត្រូវការយ៉ាងខ្លាំងនៅពេលនេះ ទីភ្នាក់ងារក្រសួងប្រពៃណីក្រសួងពាណិជ្ជកម្មសាររដ្ឋអាមេរិកនៅពេលនេះក៏បានប្រកាសថាការបញ្ជូនរថក្រោះនិងប្រព័ន្ធកំពលឹកធំសាររដ្ឋអាមេរិកនៅពេលនេះក៏បានប្រកាសថាការបញ្ជូនរថក្រោះនិងប្រព័ន្ធកំពលឹកធំលើក្រ័យក្នុងសាច់ប្រាក់ចំនួនចុងក្រ័យទីនេះគឺ2000លៀនដុល្លារសាររដ្ឋអាមេរិកនៅមានក្របកំពលឹកធំក្របរថក្រោះក្របរុកែតហ៊ីម៉ាស់និងប្រព័ន្ធរុកែតហ៊ីម៉ាស់ទីតផងសាររដ្ឋអាមេរិកប្រកាសថាដំណាក់កាលចុងក្រ័យគឺអ៊ុយក្រែននិងមានលទ្ធភាពក្នុងការ ويه យកទឹកដីរបស់ខ្លួនបានវិញដោយអាវុធរបស់ពួកបាច់ចាំប្រទេសប៉ុន្តែអ្នកជំនាញផ្នែកយុទ្ធាមើលឃើញថារុស្ស៊ីអាចគំដរសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនជាច្រើនខែទៅមុខទៀតព្រោះសាវិវត្តរបស់ប្រ៊ូស៊ីមិនងាកចេញក្នុងឃ្លាំងស្តុករបស់ខ្លួននោះទេរុបទាំងរថក្រោះរថ field ផងដែរព្រោះរុស្ស៊ីជាប្រទេស ដែលមានគ្រឿងសពាវុឌ្ឍលំដាប់ T2 ពិភពលោកបន្ទាប់ពីហ្សាររ៉តអាមេរិកហើយជាប្រទេសដែលមានរថក្រោះច្រើនជាងគេច្រើនជាងហ្សាររ៉តអាមេរិកទៅទៀតរថពីដែករបស់រុស្ស៊ីគឺរុស្ស៊ីមានអាវុធប្រភេទនេះដល់ទៅជាង10000គ្រឿងឯណោះប៉ុន្តែបើតាមប្រភពចារកម្មរបស់អ៊ុយក្រែនហើយនឹងថារុស្ស៊ីបាត់បង់រថក្រោះនៅលើសមរភូមិជាង3300គ្រឿងនិងរថពីដែក7700គ្រឿងហើយប្រព័ន្ធកម្លាំងធំបាត់បង់នៅលើសមរភូមិគឺ ជាង2000គ្រាមកដល់ពេលនេះសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនឈានចូលដល់ឆ្នាំទី2ហើយរុស្ស៊ីប្រមាណថាខ្លួនគីនឹងបើកប្រឹងបាត់កាសកត្រង់ទ្រីកធំដើម្បីកំទេចអ៊ុយក្រែនជាថ្មីម្ដងទៀតដោយលើកតបដល់ទៅ50ម៉ឺននាក់ឯណោះនេះមកតាមប្រពន្ធចារកម្មរបស់អង់គ្លេសតែនៅក្នុងនេះរុស្ស៊ីកំពុងតែបើកប្រឹងបាត់កាសកត្រង់ទ្រីកធំ ដែលតាមសេចក្តីរីការបានដឹងថាបតពរុស្ស៊ីជាង200000នាក់កំពុងបើកប្រំបត្តិការវាលុកចូលទៅភៀកខែកាយប្រទេសនៃទឹកដីអ៊ុយក្រែនគឺនៅតំបន់ដុនបាសបាទតាមប្រភពរបស់ក្រសួងកាភិជាតិអ៊ុយក្រែនហើយដឹងថាសមរភូមនៅក្នុងតំបន់ដុនបាសក្នុងខេត្តលុយហាននិងដូនយ៉េកនោះគឺយ៉ាងតិច20សមរភូមកំពុងតែប្រយុទ្ធគ្នាសមរភូមដកដៅកគប់បំផុតនៅពេលនេះគឺនៅក្នុងខេត្តដូនយ៉េកសមរភូម នៅក្នុងតំបន់បេកមូតរុស្ស៊ីបង្កើនកម្លាំងទ័ពយ៉ាងខ្លាំងវិសម្រកចូលទៅបេកមូតនេះរយៈពេលជាង1ខែមកហើយបន្តែពុំទាន់បានសម្រេចគោលដៅនៅឡើយនោះទេតាមសារព័ត៌មានរបស់ Newswik ចុះផ្សាយថាកងទ័ពអ៊ុយក្រែនស្ថិតនៅក្នុងបេកមូតនេះចូលដល់ដំណាក់កាលចុងក្រោយរបស់ខ្លួនហើយនៅពេលដែលកងទ័ពរុស្ស៊ីឡោមព័ទ្ធបេកមូតនេះបានភិកច្រើនទៅហើយនោះអ្នកជំនាញផ្នែកយុទ្ធវិធីមើលឃើញថា បើបែកមូតធ្លាក់ក្នុងដីរបស់រុស្ស៊ីគឺមានស្មារតីរុស្ស៊ីយកបានខេតដូន្យិកហើយឈពោះទៅបណ្ដាលទីតាំងសម្ពាធរភូមិជាច្រើនទៀតក្នុងខេតនេះព្រោះបែកមូតជាចំណុចគណ្ដាលជាទីតាំងក្នុងការគ្រប់គុំសម្រាប់กองតពររុស្ស៊ីតែជាមួយគ្នានេះប្រធានាធិបតីអ៊ុយក្រែនបានវិញប្រកាសថាទោះសម្ពាធណាក៏ដោយគឺกองតពរអ៊ុយក្រែនមិនត្រូវបោះបង់ចោលដាច់ខាតនៅពេលនេះ ចំណុចនេះមានការវាយប្រយុទ្ធដោយគ្រាប់មីស៊ីលបាញ់ចូលទៅទីក្រុង Mariupol នៅភូមិខាងជើងប្រទេសដែលធ្លាក់នៅក្នុងដែនរបស់រុស្ស៊ីកាលពីខែឧសភាហើយឥឡូវនេះ Mariupol ទោះជាស្ថិតនៅក្នុងដែនរបស់กองทัพរុស្ស៊ីក៏ដោយក៏រងការបាញ់ប្រហារដោយមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែនផងដែរសារព័ត៌មាន ني លម៉ែលនៃចក្រភពអង់គ្លេសបានថាគ្រាប់មីស៊ីល ដោយអ៊ុយក្រែនបាញ់ចូលទៅម៉ារីយ៉ាបိုនោះវាបាញ់ចំកោដដៃជ្រឿតបន្តពេលនេះម៉ារីយ៉ាបိုធ្លាក់ក្នុងការប្រយុទ្ធគ្នាដោយការបន្ទុះគ្រាប់បែកយ៉ាងតិច20កន្លែងឯនោះម្ដងពេលនេះអ៊ុយក្រែនមិនទាន់អាចថាខ្លួនគេបើកប្រំប្រកាសឹកវិលុកដើម្បីរំដោះទីក្រុងម៉ារីយ៉ាបိုនោះពីរុស្ស៊ីមកវិញនៅឡៅនោះទី